មានក្រោយ តែយើងត្រូវរៀបចំចេញមក ជាងមកខៃជាងភ្នែកអីវិញ។ អរគុណជាងថតស្រីស្អាតវិញ មើលឃើញអេប្រពន្ធនេះក៏ប្រពន្ធនេះដឹងចិត្តហើយ ហើយអេមិនចេះទៅ ទៅតាមនេះ លេឃើញប្រពន្ធហ្នឹង អូខេ មក ជឿនេះ ហើយគុំព្រះ ហើយរៀបចំចិត្តដំណើរ អរគុណទីគេជួបគ្នា ហើយគឺឡានចាប់ផ្ដើមមកហើយ អឺចឹងឡាននេះធំណាស់បងប្អូនណា បាទ នេះគេដាក់នៅខាងក្រោយ ចាំតិចសិន ចាំតិចសិន បាទ ហើយឥឡូវយើងកំពុងរៀបចំចេញដំណើរ បាទ ឡានបើកមក ចំចេញដំណើរចេញពីវត្តព្រះពុទ្ធរក្សី បាទ នេះអ្នកដែលត្រូវទៅដើរលេងនៅបារាំង បាទ តែហើយតើហើយតើណែសួរទៅដែរ សួរទៅអូ មិនភ្លេចយកទឹកម្នាក់ម្ដងមកមើល អឺភ្លេចយកទឹក Oh, hello. The travel agent lady, she forgot to send me the program a week before. She just called me like 5 o'clock. I said, "No, you're on the wrong day." បាទ ឥឡូវរៀបចំចេញដំណើរបងប្អូន ចឹងទៅទៀត ចាំទៅជួបគ្នានៅ airport បាទ ឥឡូវយើងចាប់ដើមដាក់អីវ៉ាន់ទៅក្រោយនេះ បាទ ឥឡូវរៀបចំចេញដំណើរហើយ នេះឡើងឡានបើកទៅ ទៅហើយ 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 នេះទៅហើយ បាយបាយ ឡើងហើយ បាទ ឡើងបើកហើយ ឡើងយន្តមក បាទ ឥឡូវបើកវានឹងរៀបចំដឹកពួកយើងទៅ Newark បាទ ទៅ airport នៅ Newark នេះ បាទ ទៅហើយ បាយបាយ វត្តព្រះពុទ្ធរក្សី បាយបាយ សូមឲ្យព្រះថែរក្សាពួកយើងទាំងអស់គ្នា យេ បាទ ចេញដំណើរទៅ អូខេ ទៅបងបឺ បងបឺ។